ទោះបីជាយើងនៅទីណាក៏ដោយចេញពីពិភពណាក៏ដោយហើយបានទៅដល់ណាក៏ដោយដូចសម្ដេចបានមានពុទ្ធកម្មថាអ្នកខ្លះឡើងធំ2 3ម៉ែត្រនឹងក៏ដោយក៏កុំភ្លេចពិភពដែលដល់កំណត់ឲ្យយើងនេះដែរត្រឡប់មកវិញទោះបីជាមិនថាធ្វើធំក៏ដោយធ្វើតូចក៏ដោយពិធីអ្វីក៏ដោយត្រូវតែត្រឡប់មកវិញដើម្បីបំផុសស្មារតីនៃទឹកចិត្តស្រឡាញ់កន្លែងដែលយើងធ្លាប់រស់នៅនោះបាទហើយនឹងគឺជាអ្វីដែលខ្ញុំកណាចង់ជូនទៅដល់អ្នកដែលធ្លាប់នៅវត្តជាមួយគ្នាបើទោះបីជាទៅដល់ណាក៏ដោយគឺសូមត្រឡប់មកវិញបើទោះបីជាមិនបានញឹកញយក៏ដោយក៏គួរតែត្រឡប់មកវិញផងដែរនៅខ្ញុំកណាជាចុងក្រោយគឺសប្បាយចិត្តមែនទែនហើយទាំងបានជួបសម្ដេចនៅកាលីហ្វ័រញ៉ាហើយឥឡូវនេះបានមកជួបនៅនេះទីនេះគឺខ្ញុំកណាសប្បាយចិត្តណាស់បាទអរគុណច្រើនបងប្អូនទាំងអស់គ្នាបានចូលមកអ្នកខ្លះក៏គាត់បានឮការពៀងរបស់ខ្ញុំកណាតាម Facebook ក៏គាត់មកមិនដែលបានជួបមុខគ្នាពីមុនទេគេថា fan តាម YouTube Facebook ក៏គាត់មានសទ្ធាជ្រះថ្លានឹងជឿចូលមកដែរបាទ ជូនពរលោកនិងភរិយាអឺនិងក្រុមញាតិទាំងអស់ញាតិញោមណាសូមលោកបានប្រកបដោយអឺសេចក្តីសុខសេចក្តីចម្រើនសុខភាពល្អបរិបូរណ៍ដោយពុទ្ធពរទាំង4ប្រការយុវនៈសុខៈពលៈ8គ្លៀងគ្លេឡា សា